สวัสดีบ้องโอนថ្ងៃនេះខ្ញុំមានវីដេអូថ្មីហើយអ្នកនរគ្នាពីសកម្មភាពសត្វមន់មន់ធម្មជាតិបងប្អូនពងអាស៊ីចំណៃអូខេនេះគឺជាសកម្មភាពមន់ស្រែមន់អត់មានប្រើគីមីទេគឺវាស៊ីចំណៃមន់នេះមេមន់ឲ្យកូនវាពងអាស៊ីហ្នឹងស៊ីលឿនមែនតើស៊ីយ៉ាឆ្ងាញ់មែនតើវាមានរស់មកស៊ីយ៉ាឆ្ងាញ់តែម្ដងណាស៊ីលឿនយោវាស៊ីលឿនអូខេស៊ីលឿនមែនតើជាមន់បងស៊ីស្រូវស៊ីចាក់គ្នាទៀតមានអាស៊ីដេញចាក់គ្នាទៀតអញហើយអូខេ